Nope. Yo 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 yo. ไปบ้านครับผมโอเคได้เนี่ยทั้งอ๊อกគ្នាไงนี่ยมมีน่ะวิดีโอทําไมទៀតហើយโอเควิดีโอนี้คือการประลอง Nope. ជំនាញ rapper Cambodia គឺខ្ញុំសប្បាយចិត្តមែនទែនដែលកម្មវិធី rapper Cambodia បានមកដល់ស្រុកខ្មែរអូខេហើយវាជាឱកាសមួយโอเคធ្វើឲ្យពលខ្មែរយើងចាប់ដើមស្រឡាញ់វិស័យ rap កាន់តែខ្លាំងហើយវិស័យ rap គឺវាជួយច្រើនគឺឧទាហរណ៍យើងមានរឿងក្នុងចិត្តអូខេrap និយាយពីរឿងក្នុងចិត្តឲ្យវាមានអារម្មណ៍ថាធូរខាងក្នុងដូចថាពេលដែលយើងពិបាកចិត្តឬមួយយើងបបាក់រឿងស្នេហាឬមួយយើងនិយាយពីប្រវត្តិខ្លួនឯងយើងធ្លាប់លំបាកមិនអូខេជួបរឿងជួចចត់អីខ្លះយើងអាចដាក់សរសេរដាក់ចូលក្នុង rap បានគឺលយមែនទែនហើយយើងហ្វឹកហាត់ខួរក្បាលយើងឲ្យកាន់តែឆ្លាតវៃផងដែរវាស្អីរ៉ាប់ខ្ញុំជួយតែមែនទែនអូខេខ្ញុំអោយខាត់ពេលតោះយើងទៅស្ដាប់បេក្ខជនម្នាក់នេះទាំងអស់គ្នាបេក្ខជននេះក៏មានឈ្មោះថាយូហៃនឹងហើយក៏មានឈ្មោះយូហៃបេក្ខជននេះក៏មានឈ្មោះយូហៃហើយតោះកុំឲ្យខាត់ពេលទៅមើលទាំងអស់គ្នាហ្នឹងមកបាញ់ឲ្យไปក្បាលគាត់អស់ក្នុងហ្នឹងគេថាស្នេហាផ្លាស់ប្ដូរមនុស្សไอดอลอยู่ไฮไอดอลชื่อเจ๊ะเลยสมรรถภาพคนนายเจ๊ะเลยสมรรถภาพชื่อเจ๊ะ420ว้าว420 That's my man ลอยๆโอเคซึ่งខ្ញុំមកមានអីច្រើនទេ so ខ្ញុំចង់ឃើញ Stay is yours Give it up for you ไฮ Wow 420% come on 420% God ไอดอลดิនំវាសហការទៅរត់ទាំងតាមមហាចតាអេព្រមដាក់ជប់លំនឹងកុំឲ្យអានឹងវាមើលស្រាលតើបបីដែលខ្ញុំនិយាយអារម្មណ៍ប្រែជាអន្តះសាហើយអត្ថបទខ្ញុំអធិប្បាយជាអ្នកកកកាយអេខ្ញុំនៅវិញឡើងជាអ្នកសង្ខេបជាមួយនឹងស្ថាបត្យកម្មមួយរយៈ Cuz I've been down underground នៅពេលដែលយោវ៉ាវជាមតាពុរៀងមួយហើយចិនមួយហើយ For real ដូចជាអស់នៅពេលវេលាណាពេលខ្ញុំឡើងចូលទៅស៊ីផ្លេនឹងអត់ទៅពីអេSummer the window to clear now. Now let's make it real. I ain't got no time to chill. I ain't got no time to yeah. Wow. Get out. I ain't got no time to wow. Lời bật đèn. Nhiệm chắc chắn mơ. Hãy quay cầu phía xuống đây để nè anh dây mắn đôi tùng vơ. Không về lời xong nông rừng này nhóm chia nè rơ. Hãy ở quay để khiêm đi dây em săn đi giá thái nhóm lùng thuốc. Ta sẽ tè ôi phía rồng cơ. Liên cuộc ba lưng nghi lưng ngơ.ខ្ញុំតែបានសេឡូហើយពេលខ្ញុំធំទៅផឹកទៅដល់កូនរៀនសង្ហានេះសាតាលីអេអេបានចាំមើងងារសេឡូនៅផងមើងងារខ្ញុំទៅបោះអូតូអូខេ let's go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  ហើយយើងទៅមុខបន្តបើសិនខ្ញុំមានកំហុសសូមឲ្យអ្នកសាប់ជួយកែលម្អដើម្បីជាផ្លេងនេះរៀងយូរហើយខ្ញុំរាប់ឡើងចង់ទៅដល់ប៉ុន្តែនៅពេលមាត់ខ្ញុំជុំហោខ្ញុំឆាក់ដំដៅរុចេញពីឡខ្ញុំមើលមកពីរំលែកដាក់គួយវាដំណើរការក្នុងវាសហការទៅរត់ទាំងតាមមហាចតាអេរៀងណៃទុំជំនាន់កុំឲ្យអានឹងវាមើលស្រាលតាប់ ខ្ញុំចង់និយាយពីចំណុចរបស់ដែលខ្ញុំមើលច្បាស់ជាងគេគឺ attitude ខ្ញុំស្រឡាញ់មែនទែន attitude របស់គាត់ character របស់គាត់ character តួអង្គនេះបងខ្មែរមួយជួយគាត់តែងតែនិយាយជានិច្ចគឺត្រូវការតួអង្គហើយតួអង្គរបស់យូហៃគឺ interesting មែនទែន
like fit ជាមួយនឹង bro និង tone yeah ស្បែកតែការស្លៀកពាក់ហើយនឹងការលេងទឹកមុខជាមួយនឹង audience ជាមួយនឹងខ្ញុំហើយអ្វីដែលខ្ញុំស្រឡាញ់បំផុតគឺគាត់ rap ប្រាប់មកខ្ញុំមកហើយសូមខូចរត់គោមុនគេមួយមើល okay performance ល្អ okay បងប្អូនទាំងអស់គ្នាវីដេអូខ្ញុំខ្ញុំមានតែប៉ុណ្្នឹងហើយខ្ញុំពេញចិត្តអាការ rap របស់គាត់មែនទែនគឺថាគាត់ rap បានច្បាស់ច្បាស់ល្អហើយ flow គាត់គាត់ចង់និយាយពីខ្លួនគាត់ផងហើយគាត់ rap អត់មានតាកទេដូចថាខ្ញុំជួយចិត្តគាត់ rap មែនទែន flow គាត់គឺរលូនល្អខ្ញុំជួយចិត្តមែនទែនគឺថាគាត់លះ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 យើងស្ដាប់ទៅវាជក់ចិត្តហើយការស្លៀកពាក់ការតុបតែងរបស់គាត់គឺថាសមជាបេក្ខជន The Rapper មែនទែនโอเคហើយវីដេអូខ្ញុំខ្ញុំមានតែប៉ុណ្ណឹងចាំជួបគ្នាវីដេអូក្រោយទៀតវ៉ាត់សាប់សាប់សាប់បាយបាយ